បាទជំរាបសួរពុកម៉ែបងប្អូនតោះថ្ងៃនេះទៅដកកូនថ្នោតជាមួយនឹងខ្ញុំបាទឧត្តម KA ទាំងអស់គ្នាណាហើយថ្នោតធ្វើការបដោះមកយូរដែរហើយចូល3 4ខែហើយដល់នេះចាប់ផ្ដើមដកបដាបដាហ่าឈប់តាក់មុនហ្នឹងគឺដកមុនបាទដូចបងប្អូនបានឃើញនេះគឺយើងដកលក្ខណៈវាបែបហ្នឹងបាទគឺទម្រាំបានប៉ុណ្ណឹងយើងប្រើពេល4ខែហើយយើងត្រូវប្រើពេលវេលាយូរគាត់បានដែរហើយទៅប្រមូលគាត់ថ្នោតមកហើយអានេះគឺបដោះមុនគេឥឡូវក៏ក្រុមការងារខ្ញុំគាត់កំពុងតែដកគឺវាកប់ជ្រៅឪពុកម៉ែបងប្អូនដល់ថ្នាក់យើងកប់កង្កាមកប់អីខាងក្រោមហ្នឹងឡើងចង់1ម៉ែត្រហើយនៅតែវាចាក់ធ្លុះទៅដល់ក្រោមទៀតណាអញ្ចឹងពូជថ្នោតខ្មែររបស់យើងនេះពិតជាមិនធម្មតាទេគឺចាក់ជ្រៅមែនតើបាទគឺក្រុមការងារក៏កំពុងតែកោះហើយគោះខ្លះក៏វាដាច់ក៏ខ្លះក៏វាមិនដាច់ទៅនេះឃើញជាក់ស្ដែងនេះគឺឬវាមកអញ្ចឹងឲ្យតែដកបានមកឬអញ្ចឹងគឺយើងអាចយកទៅផ្សាំបានហើយហើយមិនមែនបងប្អូនអាចផ្សាំរស់បាន 100% ទៀតទេណាយើងត្រូវប្រើបច្ចេកទេសក្នុងការធ្វើវាទៀតបាទអញ្ចឹងទេគឺលក្ខណៈនៃការផ្សាំថ្នោតគឺយើងធ្វើវាបែបហ្នឹងបាទវាចាក់ធ្លុះថងធ្លុះអីទៅអស់ហើយនេះបាទពុកម៉ែបងប្អូនឃើញទេអញ្ចឹងទ្រាំតែឧត្តម KH បានកូនថ្នោតលក់ឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាវាមិនមែនជារឿងស្រួលទេខ្ញុំត្រូវប្រើពេលរយៈពេល1ឆ្នាំជាងទៅខ្ញុំបានកូនថ្នោតលក់ឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាអញ្ចឹងទេបងប្អូនពេលដែលបងប្អូនទិញនឹងសូមកុំតថ្លៃខ្លាំងពេកពុកម៉ែអើយទ្រាំតែបានលក់នេះមិនធម្មតាទេបាទនេះគឺជាយើងបានផ្សាំវាបានរយៈពេលជិត10ថ្ងៃហើយបាទនេះគឺយើងទៅតែដកផ្សាំអាឈុតថ្មីណាអាឈុតថ្មីដែលយើងបណ្ដោះដល់ខ្លួនឯងនៅទីតាំងចិត្តឡើយនឹងតែម្ដងពីព្រោះជាក់ស្ដែងកាលពីមុនយើងដកវាយកមកពីឆ្ងាយទៅវារៀងអន់ឥឡូវនេះគឺយើងដកហ្នឹងផ្សាំហ្នឹងអន់វាឡើងលឿនមែនតើបែកសន្លឹកហើយបាទបែកសន្លឹកឥឡូវហ្នឹងវាចាប់ដើមបែកសន្លឹកអញ្ចឹងរងចាំតាខ្ទង់ប្រហែលជា2ខែអីទៀតមកយ៉ាងយូរ2ខែទៀតយើងអាចយកទៅដាំតាមដាំបានណាអញ្ចឹងសម្រាប់ពុកម៉ែបងប្អូននៅចង់បានកូនថ្នោតដាំតាមព្រំដីដាំតាមភ្លឺស្រែអីផ្សេងៗឬក៏ដាំលក្ខណៈជាលើទំនប់ជាចំការក្តីកុំភ្លេចតំណាក់តំណងមកលៃឧត្តមខេទាំងអស់គ្នាចាប់ពីខែ10ខែ11នេះទៅគឺមានកូនលក់ឡើងវិញហើយណាហើយលក់ឡើងវិញនេះគឺមានកូនច្រើនពុកម៉ែបងប្អូនចង់កំងម៉ាំក៏បានដែរបាទពីព្រោះខ្ញុំដកវាផ្សាំជាបន្ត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 រហូតហ្នឹងឯងបាទអញ្ចឹងចាំជួយគ្រប់គ្រងជាមួយនឹងកូនថ្នោតខ្មែរដែលបណ្ដុះដោយកូនខ្មែររបស់ឧត្តម KA ផងណាចាំជួយគ្រប់គ្រងផងហើយខ្ញុំលក់ជូននៅក្នុងតម្លៃសមរម្យទេបាទខ្ញុំអត់លក់ថ្លៃទេបាទខ្ញុំយកធ្វើយ៉ាងណាឲ្យវាការទូទាត់លត់ផ្សាយទៅវាសមរម្យអាហ្នឹងគឺខ្ញុំធ្វើឲ្យបាទវាព្រោះខ្ញុំចង់ឲ្យបងប្អូនយើងងាកមកដាំដោះខ្មែរដាក់ដាំដោះថ្នោតខ្មែរយើងវិញបាទកុំឲ្យតែឃើញនៅតែប្រទេសគេហើយយើងជាម្ចាស់ប្រទេសជាម្ចាស់ពូជថ្នោតយើងអត់មានថ្នោតសម្រាប់នៅក្នុងប្រទេសយើងដាំជាលក្ខណៈជាការណាអញ្ចឹងកុំភ្លេចពុកម៉ែបងប្អូនជួយគ្រប់គ្រងទាំងអស់គ្នា